គងពងផែប្រ <indoates> ស <pas silly> ិយហនុភ្នំពេញរកចំណូលបាន126លៀនដុល្លារក្នុងឆ្នាំ2022បតាមលោកទេស្រតមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក្នុងរយៈពេលពេញ1ឆ្នាំនៅឆ្នាំ2022កំពង់ផែស្វ័យយ័តក្រុងប្រសិយហនុនិងកំពង់ផែស្វ័យយ័តភ្នំពេញរកចំណូលបានចំនួន126លៀនដុល្លារ ក <Gã> ្នុងពិធីសម្ពោធបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2022និងលើកទិដៅការងារឆ្នាំ2023របស់ក្រសួងនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2023លោកទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលបានបញ្ជាក់ថាកម្ពុជាផ្តោតស្វ័យភាពក្រុងប្រសិទ្ធិអនុ ចំណេញឆ្លងកាត់មានចំនួនប្រមាណ5ក្បៀ3លានដុល្លារកើនឡើង1ក្បៀ29%និងចំណូលសរុបមានចំនួនប្រមាណជា351ពលានរៀលប៉ាក់កិតជាដុល្លារប្រមាណជា86លានដុល្លារមានន័យថាកើនឡើង2ក្បៀ45%ធៀបនឹងការអនុវត្តឆ្នាំ2021 ចំណាយកំពុងផែស្វាយ័តភ្នំពេញវិញលោកថាមានទំនាញឆ្លងកាត់ប្រមាណជា4ក្បៀស2លានតោនការឡើង9%នឹងចំណូលសរុបមានចំនួនប្រមាណជា163ពាន់លានរៀលប្រមាណជា40លានដុល្លារការឡើង17ក្បៀស10%ធៀបនឹងការអនុវត្តឆ្នាំ2021 លោកទេសរដ្ឋមន្ត្រីបានត ᅥ ថាក្រសួងកបាណនឹងកំពុងអភិវឌ្ឍនឹងធ្វើទំនើបកម្មចំណតផែកុងតឺន័រថ្មីតាមរយៈការសិក្សាជាមួយចៃការដើម្បីប្រែក្លាយជាកំពង់ផែក្នុងតំបន់ដមៀនសក្តានុពលក្នុងការគ្រប់គ្រងដល់គํานានសេដ្ឋកិច្ចនឹងកាត់បន្ថយភាពក្រអល់ដែលបច្ចុប្បន្នបាននឹងកំពុងស្ថិតក្នុងនីតិវិធីដេញថ្លៃជ្រើសរើសក្រុមហ៊ុនសងសង លក្ខខណ្ឌជាមួយគ្នានេះដែរក្រសួងកម្ពុជាសិក្សាផលិតភាពសាងសង់ខែកកុងតឺន័រចំហៀងទី2និងចំហៀងទី3ក្នុងនោះចំហៀងទី2ប្រវែង400ម៉ែត្រចម្រៅទឹក16ម៉ែត្រនិងចំហៀងទី3ប្រវែង430ម៉ែត្រចម្រៅទឹក17ក្បៀស5ម៉ែត្រ